ណែសម្លាញ់ព្រានអ្នកមានការអ្វីទៅបាញ់ដំរីព្រោះក្តីទោមនស្សឬព្រោះត្រូវការដោយទ្រព្យរបស់ឬកិច្ចទាំងអស់ព្រោះគេប្រើមកសម្លាញ់ព្រានអើយយើងមិនបន្ទុះត្រូវសបាញ់ធ្លុះក៏យើងមិនសោកអំពើអ្នកធ្វើជាកម្មទៀតថោកសូមអ្នកប្រាប់មកតើព្រោះហេតុអ្វីព្រានសោនុត្តរៈពោលនឹងដំរីឆាត់តន់បពិតដំរីដល់ចម្រើនហើយមិនមែនខ្ញុំឡើយគឺព្រះក្សត្រីស្រីស្រស់ស្រង្គីនាដែនកាសីមានព្រះសវនីដោយក្តីប្រាថ្នាពនាងទេវីនាមសផតទីដែលគេបូជាក្នុងរាជវង្សាសបិនឃើញអ្នកហើយប្រាប់ខ្ញុំថាយើងនេះត្រូវការភ្លុកគូរាំងសីដំរីឆាត់តន់បរិច្ចាគភ្លុកបំពេញព្រះបារមីព្រះរាជបុត្រីប្រកាសដឹងថាគូនៃភ្លុកណានោះរាច្រើនក្រៃរបស់បៃតាជីតាយើងនៃតែនេះស្រីថ្លៃមានក្តីវិរោធជាមួយនឹងយើងនាងចងវេរាបំណងពាធាជាប់ជារហូតនាងជាស្រីល្ងងលងក្នុងក្តីក្រោធទៅឲ្យអ្នកស្រូតមកសម្លាប់យើងអ្នកលួបបាញ់យើងដំឡើងព្រួញពឹសបាញ់ត្រូវចំទិសពឹសក្តៅដូចភ្លើងយើងអាចជន់អ្នកកំតិចនឹងជើងអ្នកចូលក្រោកឡើងយើងមិនប្រហាអោសម្លាញ់ព្រានយើងទ្រាំនឹងទុកយើងឲ្យទៀនភ្លុកមុនខ្សែជីវ៉ាមិនមែនយើងស្អប់នៅភ្លុកនេះណាក៏មិនប្រាថ្នាទេវតាអិនព្រំតែយើងប្រាថ្នាសម្ពោធិញ្ញាណនាំសត្វកោតលៀននិព្វានសុខធំយើងសាងបារមីខន្តីអប់រំនាំមនុស្សអិនព្រំឲ្យឆ្លងចាកទុកណែព្រានព្រៃអើយអ្នកចូលមករាហើយចាប់រណាអាកាត់នៅភ្លុកទាំងគូនេះចោះយើងទ្រាំនឹងទុកយើងលះបង់ភ្លុកមុននឹងមរណាអ្នកក៏បីទូលព្រះរាជបុត្រីដែលមានសេចក្តីខឹងក្រោធនោះថាស្ដេចដំរីសបានស្លាប់ហើយណានេះគូតន្តានៃគុជសានោះបពិតពនាងសូមយាងទទួលដំរីមុនដួលត្រោះស្រួលសន្តោសបរិច្ចាគនៅភ្លុកឥតមានបន្ទុះប្រាថ្នាឲ្យលុះពោធិញ្ញាណថ្លៃថ្លាព្រះពោធិសត្វអធិដ្ឋានឲ្យព្រានបាននៅសេចក្តីសុខតាមផ្លូវយើងត្រូវព្រួញពឹសទម្លុះរាងកាយមិនបន្ទុះសរាយដល់ជនឫស្យានិងព្រោះព្រានជាប់ដណ្ដប់កាយាសម្ពុតថ្លៃថ្លាទងជ័យពោធិញ្ញាណបើសេចក្តីនេះជាការមែនពិតយើងសូមតាំងចិត្តសច្ចាធិដ្ឋានក្នុងព្រៃដែលមានពេលមរឹកសាមានសូមកុំរំខានដល់ព្រានឡើយណាកាលដែលមហាសត្វជាពុទ្ធទាំងគោលះភ្លុកទាំងគូបដូរយកសមាសម្ពោធិញ្ញាណមានរឿងសោកាដល់ពួកគុជសាមហាសភតទីព្រះពោធិសត្វពិតជាអស្ចារ្យភ្លុកមុននឹងមរណាទ្រាំទុក្ខវេទនាខន្តីមេត្តាតបនឹងវេរាព្រួញពឹសคล้ายជាមេលាថ្វាយព្រះជាប់ឆាត់តន់ជាដកសូមអនុមោទនា។